សួរលោកលោកស្រីនាងកញ្ញាអរគុណលោកអ្នកដែលបានបើកស្ដាប់ការផ្សាយកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបារាំងអន្តរជាតិ RFE នៅពេលនេះម៉ោង7យប់កម្មវិធីព័ត៌មានដោយស៊ូងសុកភារីរយៈពេល6ខែឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់បានចុះដោះស្រាយបញ្ហាពលរដ្ឋចំនួន100លើកភាគច្រើនជាបញ្ហាដីធ្លីអង្គភាពប្រជាអង្គភាពពុករលួយផ្ដើមស្រាវជ្រាវថ្លៃបណ្ណាការ100,000ដុល្លាររបស់ស្នងការរងខេត្តកណ្ដាលជំនួបកម្ពុជាលើកទី2អាមេរិកកូរ៉េខាងជើងដែលបញ្ចប់ដោយគ្មានកិច្ចព្រមព្រៀងត្រូវបានចាត់ទុកថាជាបរាជ័យរបស់លោកដូណាល់ត្រាំក្រោយផ្ទុះអាវុធជាមួយប៉ាគីស្ថាននាយករដ្ឋមន្ត្រីឥណ្ឌាប្រកាសឲ្យឥណ្ឌាកុំចុះចាញ់សត្រូវបារាំងទាមទារឲ្យហូឡង់ពន្យល់ពីរឿងទិញភាគហ៊ុនរបស់ Air France KLM ដោយមិនប្រាប់មុន RFI ដោយការក្រុងទុកលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃនេះបានបើកកិច្ចប្រជុំប្រចាំឆមាសលើកទី1ជាមួយសមាជិកឧត្តមក្រុមប្រឹក្សាពិគ្រោះនិងផ្ដល់យោបល់នៃគណៈបកនយោបាយចំនួន16ជាកិច្ចប្រជុំដើម្បីពិនិត្យមើលលទ្ធផលការងារនិងបញ្ហាប្រឈមដែលត្រូវដោះស្រាយក្នុងរយៈពេល6ខែនេះបាទតាមរបាយការណ៍ក្នុងរយៈពេល6ខែមកនេះឧត្តមក្រុមប្រឹក្សាបានចុះបេសកកម្មនៅតាមបណ្ដាខេត្តដើម្បីដោះស្រាយបញ្ហាប្រឈមជូនប្រជាពលរដ្ឋបានជាង100លើកហើយភាគច្រើនពាក់ព័ន្ធនឹងបញ្ហាចំនួនដីធ្លីវ៉ាសំណប់លំអិតព័ត៌មានក្រោយពីចាប់ដំណើរការការងារអររយៈពេល6ខែមកនេះក្រុមប្រតិភូមកពីគណៈបកនយោបាយទាំង16ដែលជាសមាជិកឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់បានចុះបេសកកម្មទៅតាមបណ្ដាខេត្តដើម្បីដោះស្រាយបញ្ហាជូនដល់ប្រជាពលរដ្ឋបានជាង100លើកហើយភាគច្រើនពាក់ព័ន្ធទៅនឹងបញ្ហាចំនួនដីធ្លីដែលពួកគេបានបញ្ជូនរបាយការណ៍ទាំងនេះដាក់ទៅកាន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនពិនិត្យមុននឹងចេញដំណោះស្រាយតាមរយៈការចុះផ្សាយរបស់បណ្ដាញផ្សព្វផ្សាយព័ត៌មាននានាដោយបានស្រង់សម្ដីរបស់លោកឈឹមផៅប្រុនប្រធានលេខាធិការដ្ឋាននៃឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់បានអះអាងថាសមាជិកឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់ក៏បានរកឃើញផងដែរថាទាំងចំនួនដីធ្លីបណ្ដាមើលនេសាទនិងបណ្ដាមើលប្រៃឈើជាដើមសុទ្ធតែមានជាប់ពាក់ព័ន្ធជាមួយនឹងបុគ្គលជាមន្ត្រីទាំងនៅថ្នាក់ជាតិនិងនៅតាមមូលដ្ឋានគួរជំរុញជូនថានៅថ្ងៃទី28ខែកុម្ភៈនេះគឺជាកិច្ចប្រជុំលើកដំបូងរវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាមួយសមាជិកឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់នៃគណៈបកនយោបាយចំនួន16ដើម្បីពិនិត្យមើលពីលទ្ធផលការងារនិងបញ្ហាប្រឈមដែលត្រូវដោះស្រាយក្នុងរយៈពេល6ខែមកនេះឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់ដែលមានចំនួន32រូបមកពីគណៈបកនយោបាយចំនួន16ដែលសុទ្ធសឹងតែមានឋានៈសមាជិកស្រុកមន្ត្រីនិងរដ្ឋមន្ត្រីនេះត្រូវបានបង្កើតឡើងកាលពីខែកញ្ញាឆ្នាំ2018ក្រោមការផ្ដួចផ្ដើមគំនិតរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្រោយពីការបោះឆ្នោតជាតិអាណត្តិទី6ឆ្នាំ2018ឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់នេះត្រូវបានបង្កើតឡើងដើម្បីប្រមូលធាតុចូលទស្សនៈពហុគំនិតនិងជាប្រយោជន៍ដល់ការស្ថាបនាជាតិដោយមានការចូលរួមពីគណៈបកនយោបាយដែលគ្មានអាសនៈនៅក្នុងរដ្ឋសភាតាមរយៈទំព័រ Facebook នៅថ្ងៃនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចាត់ទុកយន្តការថ្មីនេះថាគឺជាដំណើរការនៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាហើយថាការចូលរួមផ្ដល់នូវមតិយោបល់ល្អៗពីគណៈបកនយោបាយទាំងអស់ដល់រដ្ឋាភិបាលគឺជួយជំរុញដល់ការកសាងប្រទេសឲ្យកាន់តែរីកចម្រើនទៅមុខសូមបញ្ជាក់ដែរថាចាប់តាំងពីត្រូវបានបង្កើតឡើងនៅខែកញ្ញាឆ្នាំ2018មកឧត្តមក្រុមប្រឹក្សានេះបានបើកកិច្ចប្រជុំសរុបចំនួន13លើកនិងបានកោះអញ្ជើញថ្នាក់ដឹកនាំក្រសួងមកឆ្លើយបំភ្លឺលើបញ្ហានានាចំនួន3លើកក្នុងនោះរួមមានក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ក្រសួងមហាផ្ទៃនិងក្រសួងបរិស្ថានជាដើមបន្ទាប់ពីកិច្ចប្រជុំនោះលោកឈឹមផលវរុនអគ្គលេខាធិការឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់បានថ្លែងក្នុងសន្និសីទសារព័ត៌មាននារសៀលថ្ងៃប្រហ័សនេះថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាឲ្យរដ្ឋមន្ត្រីក្រសួងការពារជាតិបើកការស៊ើបអង្កេតសិក្សាដើម្បីដកដំណែងមេបញ្ជាការយោធាខេត្តព្រះសីហនុនិងអភិបាលរងខេត្តព្រះសីហនុមួយចំនួននៅពេលខាងមុខនេះពាក់ព័ន្ធនឹងការអនុវត្តសាលដីកាតុលាការកំពូលកាលពីខែមករាកន្លងទៅបើសិនជារកឃើញមានកំហុសមែននោះជុំវិញរឿងនេះលោកអ្នកនាងបានស្ដាប់លំអិតនៅក្នុងនាទីភ្ញៀវប្រចាំថ្ងៃដែលញឹមសុផលមានបទសម្ភាសជាមួយលោកឈឹមផលវរុនលោកស្រីហ៊ុនស៊ីណាតប្អូនស្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសម្ដែងការហួសចិត្តតាមបណ្ដាញសង្គម Facebook របស់លោកស្រីជំវិញចំណាត់ការរបស់សមត្ថកិច្ចក្នុងការប្រឹងប្រែងចាប់បានខ្លួនយុវជនម្នាក់ដែលចែកចាយគ្រឿងញៀនត្រឹមតែ2កញ្ចប់ប៉ុណ្ណោះប៉ុន្តែអសមត្ថភាពក្នុងការតាមចាប់មេខ្លោងចែកចាយគ្រឿងញៀន50គីឡូក្រាមក្នុងមជ្ឈមណ្ឌលកំសាន្តរកការលើកឡើងរបស់លោកស្រីហ៊ុនស៊ីណាតធ្វើឡើងក្រោយពីមានដំណឹងពីសមត្ថកិច្ចថាជនជាតិចិនដែលជាអ្នកជួលមជ្ឈមណ្ឌលកំសាន្តរកពីអង្គការគិតហៀងបានរត់គេចខ្លួនបាត់ទៅហើយ
អង្គភាពប្រឆាំងអំពើពុករលួយហៅកាត់ថា ACU នៅថ្ងៃម្សិលមិញបានប្រកាសបើកការស្រាវជ្រាវទ្រព្យសម្បត្តិលោកឧត្តមសេនីយ៍ត្រីស្រេងសុខាស្នងការរងនគរបាលខេត្តកណ្ដាលជាការស៊ើបអង្កេតធ្វើឡើងក្រោយស្នងការរងរូបនេះជូនថ្លៃបណ្ណាការ10ម៉ឺនដុល្លារនិងរថយន្តមួយគ្រឿងទៅភាគីខាងស្រីក្នុងថ្ងៃភ្ជាប់ពាក្យសង្គមស៊ីវិលសាទរចំណាត់ការនេះតែពួកគេយល់ថាមន្ត្រីក្រក្រមិនមែនតែម្នាក់នោះទេដែលមានប្រាក់ លើពីបៀវត្តប្រចាំខែអេងគឹមហុងជួនព័ត៌មាននៅទីបំផុតទៅអង្គភាពប្រជាអង្គើពុករលួយហៅកាត់ថា ACU បានបង្ហាញចំណាត់ការរបស់ខ្លួនតាមរយៈបើកការស្រាវជ្រាវទ្រព្យសម្បត្តិនិងបំណុលលោកឧត្តមសេនីយ៍ត្រីស្រេងសុខាស្នងការរងនគរបាលខេត្តកណ្ដាលគួររំលឹកជូនថាមុន ACU ធ្វើការស្រាវជ្រាវទ្រព្យសម្បត្តិលោកស្រេងសុខាស្នងការរងនគរបាលខេត្តកណ្ដាលបានរងការរិះគន់ពីអ្នកប្រើប្រាស់បណ្ដាញសង្គមបន្ទាប់ពីគាត់បានជូនថ្លៃប
ចៅសួរទៅប្រភពសាច់ប្រាក់ទាំងនោះខណៈប្រាក់វិវត្តប្រចាំខែមានចំនួនប្រមាណតែ7លានរៀលជាមួយគ្នានេះលោកខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃបានសាទរចំណាត់ការរបស់អង្គភាពប្រចាំអំពើពុករលួយក្នុងការស្រាវជ្រាវទ្រព្យសម្បត្តិលោកស្រីសុខាស្នងការនគរបាលខេត្តកណ្ដាលអ្នកនាំពាក្យដដាលក៏មានចម្ងល់មិនខុសពីមហាជនទៅលើប្រភពថវិកាច្រើននេះដែរលោកយ៉ងកំអេងប្រធានមជ្ឈមណ្ឌលប្រជាប្រដ្ឋដើម្បីអភិវឌ្ឍន
ៅតាមច្បាប់ដើម្បីជាការប្រមានដល់មន្ត្រីសាធារណៈឯទៀតដោយឡែកលោកកឹមរស្មីអតីតមេបញ្ជាការកងរាជអាវុធហត្ថខេត្តរតនគិរី ACU ចិត្តបញ្ចប់ការស៊ើបអង្កេតក្នុងសំណុំរឿងពុករលួយហើយខណៈការស៊ើបអង្កេតទៅលើភរិយាព្រមទាំងកូន3នាក់របស់លោកកឹមរស្មីបានបិទបញ្ចប់ហើយសូមបញ្ជាក់ជូនថាប្រទេសកម្ពុជាត្រូវបានវិដំណ័យថាស្ថិតនៅលេខរៀងទី161ក្នុងចំណោមប្រទេស180សម្រាប់ចំណាត់ថ្នាក់នេះកម្ពុជានៅតែមានអំពើពុករលួយខ្ពស់ដដែលនេះបើតាមអង្គការដំណាក់ភាពអន្តរជាតិកម្មកករជាច្រើនរយអ្នកនៃរោងចក្រកាត់ដេរ WND បានបន្តធ្វើកតកម្មដោយបិទផ្លូវលេខ217មួយចំហៀងនៅព្រឹកថ្ងៃប្រហ័សនេះក្នុងភូមិរិស័យសង្កាត់ស្ទឹងមានជ័យរាជធានីភ្នំពេញការបិទផ្លូវដែលធ្វើឲ្យមានការកកស្ទះចរាចរណ៍របស់កម្មករដូច្នេះគឺដើម្បីទាមទារឲ្យថៅកែរោងចក្រទទួលយកកម្មករដែលរោងចក្របណ្ដឹងចេញឲ្យចូលធ្វើការវិញដោយរក្សាអត្ថប្រយោជន៍ផ្សេងផ្សេងដោយឡែកតាមរយៈសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសកម្ពុជានៅថ្ងៃប្រហ័សនេះបានឲ្យដឹងថាក្នុងឱកាសចូលរួមនៅក្នុងកិច្ចប្រជុំជាន់ខ្ពស់លើកទី40នៃក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិនៅទីក្រុងហ្សឺណែវប្រទេសស្វីសពីថ្ងៃទី24ដល់ថ្ងៃទី26ខែកុម្ភៈរដ្ឋមន្ត្រីការបរទេសកម្ពុជាលោកប្រាក់សុខុនបានជួបជាមួយនឹងនាយកប្រតិបត្តិនៃមជ្ឈមណ្ឌលពាណិជ្ជកម្មអន្តរជាតិអនុរដ្ឋមន្ត្រីការបរទេសជប៉ុននិងឯកអគ្គរដ្ឋទូតចិនប្រចាំអង្គការសហប្រជាជាតិតាមរយៈជំនួបនោះភាគីទាំងអស់បានប្រាជ្ញាពង្រឹងកិច្ចសហប្រតិបត្តិការពាណិជ្ជកម្មនិងការអភិវឌ្ឍលើលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សជាមួយប្រទេសកម្ពុជាក្រសួងធនធានទឹកនៅថ្ងៃប្រហ័សនេះបានបញ្ជាក់ការព្យាករណ៍ថាចាប់ពីថ្ងៃទី28ខែកុម្ភៈនេះរហូតដល់ថ្ងៃទី6ខែមីនាសម្ពាធទាបលើផ្ទៃដីនៅតែបន្តគ្របដណ្ដប់លើប្រទេសកម្ពុជាដែលអាចធ្វើឲ្យសំណើមបរិយាកាសមានការប្រែប្រួលខ្លាំងនៅពេលយប់និងនៅពេលព្រឹកព្រលឹមលក្ខណៈបែបនេះធ្វើឲ្យកំនួយខ្យល់មិនអាចប្រមូលផ្ដុំពពកទឹកបង្កជាភ្លៀងបាននោះទេតែវានឹងប្រែជាកកើតនៅបាតុភូតរន្ទះនិងខ្យល់កន្ត្រាក់សីតុណ្ហភាពអតិបរមានឹងបន្តកើនឡើងបន្ថែមទៀតស្ថិតនៅក្នុងរង្វង់37អង្សាកន្លះហើយសប្តាហ៍បន្ទាប់នឹងបន្តកើនឡើងជាលំដាប់រហូតដល់40ទៅ42អង្សានាខែមេសានិងខែឧសភាខាងមុខជាសំងៀមមកជំរាបពីព័ត៌មានអន្តរជាតិវិញដោយផ្ដើមចេញពីបញ្ហាចំនួនក្តៅគគុករវាងបងប្អូនគូសត្រូវឥណ្ឌានិងប៉ាគីស្ថានដោយអ្វីដែលគេព្រួយបារម្ភការផ្ទុះអាវុធដាក់គ្នាបានកើតឡើងរវាងកងទ័ពឥណ្ឌានិងប៉ាគីស្ថាននៅឯតំបន់កាស្មៀរប្រមាណ2ថ្ងៃមកហើយកងទ័ពប្រទេសទាំងពីរបានបាញ់កំទេចយន្តហោះទម្លាក់គ្រាប់បែកទាំងសងខាងនៅថ្ងៃប្រហ័សនេះសម្លេងគ្រាប់កាំភ្លើងបាញ់តបតគ្នានៅតាមបណ្ដោយព្រំដែនតំបន់កាស្មៀរនៅតែបន្តឮឡើងខណៈដែលរដ្ឋមន្ត្រីប៉ាគីស្ថានអំពាវនាវឲ្យមានការជួបចរចាគ្នាលោកនាយករដ្ឋមន្ត្រីឥណ្ឌាឯណោះវិញបានប្រកាសក្រើនរំលឹកប្រជាជនឥណ្ឌាម្នាក់ៗឲ្យក្រោកឈរឡើងធ្វើជាជញ្ជាំងទប់ទល់ជាមួយសត្រូវឈ្លានពានលំអិតព័ត៌មានដោយមុំពិសីអ្នកនាំពាក្យក្រសួងការពារជាតិឥណ្ឌាបានអះអាងថាកងទ័ពឥណ្ឌាត្រៀមខ្លួនតតាំងដោយអង្គអាចក្លាហានបំផុត
แต่ยังนาการบังต่อขณีในไงโปรฮอเมียนกำรัดติดตุยนะบาปรีบเทียบเตือนการบังเพลาตามกำเพลิงทมนังปฏิบัติการตุ่มและกรอบใบการปิดไงอังกีในไงปดในไงอังกีกองตอบอันเดียกือจีเนจับดามโดยบานบังกำติดตีตังมวยกันไลในขนมตึกในปากีสถานได้เล่นดีอาอังทาคือจิมูลุทานวักฮัตระบอกกรมเพรียกรรมอิสลามยาอิชอิมูฮัมเมตคือกรมนิฮายได้บานเจงมุกอาอังทาบานฟื้นเพรียกรรมสำหรับตีเฮียนันเดียจำนวนเชียงสายสำเนะการปิดไงตีดับบุญกุมแพะจิกาชลอยตอบตนังการตุ่มและกรอบใบระบอนดีกองตอบอากาปากิสถานบานฮอหมกตุ่มและกรอบใบขนมบอนกาชเปียนดีกองตอบปากิสถานอาอังทาคลวนบานบานกมติยุนฮอจมบางอันดีจำนวนปีเครื่องพร้อมแต่งบานจับเนะบางยุนฮออันดีมาเนะพองดอยลายอันดีวิ่งบานอาอังทาในไงปุ๊ดคลวนบานบัดบองยุนฮอจมบางมุ้ยแต่ก่อบานบานกมติยุนฮอจมบางระบอปากิสถานมุ้ยเครื่องวิ่งได้ประชุมมุกหนึ่งปัญหานี้ปากีสถานบานสำหรับบัตรได้อากาศระบอกล้วนบรรดาสันสันกรมหุ่นอากาศจักรบอร์ติได้เตยฮอเตการปากีสถานหรือเตยฮอการปีลือปากีสถานเตยบังคอมจัดลุกจึงยุนฮอหรือก็เตยปโดเพลฮอหาลูกอิมรันคานยุรมนตรีปากีสถานบานอมปีวันนี้อเมริกาจอจาคณีดำใบบัญชีสังเครียมได้การล้างปีกาโยจรลอมนามวยจิมวยนังอาวุธนุยเคลียได้โปรตีแตงปีเมียนบาสันจิมีสังเครียมเมนุนุคือจิกาเกิดเข้าทุนนะโดยหลายเดือนไงประวัติมาภายประมาณใบกุมภาพันธ์นี้ลูกนารินดรามุดีในยุโรปมันตรียันดีบานในเย่ในขนมวิดีโอได้จับสายตุ่ยแตงโปรตีธาสเตอร์เมียนบอมนองบอมพลานการิจุมรานบอมพลานสเตอร์เพียบนังไอกระเพียบจิตอันดีโดยชนะโจประจิจุนอันดีมาเนะมาเนะกราวโชลางดำใบเฟื่อจีจุนแจงตุบตุลจมุยนังกาเชลียนเปลี่ยนระบอบสเตอร์อันดีไอกระเพียบคณีอันดีนังชนะกูกัดสมกอลธาสำหรับยมพิวนิวใบจิตนิยมปุ่นยุคกำเฮงในขนมสตอบอยู่วิจุนันดีปีสำนักลูกในเรนรามูดีนี้ตระบาลเนวิเพียยุลเคินธาคือจิกาเก่งจมในนิยมใบสดสัดจิมุยนังกาบอชนาวในแค่อุสเพียคังมุกลูกในเรนรามูดีสังคมยกชนะกาบอชนาวนี้ตามรอยแยกกาอ้างคล้วนธาชินะดำนางไอกระเพียบจิตอันดีนังจีมนุษย์แต่มันเนะได้อาจกาปีอันดีจุ่มนุ่มกัมพูลเลิกตีปีระเวียงโลกประเทศในตะวันตกอเมริกานั่งประมุกดักนอมกอร์เรคังเจิงบานบัดบรรจบยางโรฮะดาวขมิ้นสำหรับบานกัดปรุงเปลืองเอาไว้แตงอ่อประมุกดักนอมแตงปีบานใจเพลิดเพลินดาวจันปีกันไลน์ประชุมต่างปีมุ่นการปฏิบัติไงตรังการปฏิจจหัตถลิกาตะบานลบเจ้าตะวันมูลฮัตมาปีอเมริกาปมปรุงเลิกตอนกัมตามสำนารบพจงยังปัตตาบัตตามลกโดนาทรัมดอได้ประมุกดักนอมกอริคังเจิงบานสัญญามันทเวกาซาลบองนุยเคลียร์หรือมิซิลติดนุตีรัฐบาลในจำนวนกำปูเลิกตีปีนี้บานทเวเอาแนวบีพีมวยจำนวนเลิกลังทาการมันตัวบานรัฐบาลแบบนี้คือเชียร์ปราชัยดอท่อมระบาดโลกประเทศในตะบดายอเมริกโดนาทรัมให้ดอกใบบานเชียร์ดูชนะยื่นนังเวิลมอลล์มอัดสมนมเรื่องนี้ในขณะนี้ปฏิกาอันตรายเชียร์ประจำทั้งไงในเป็นบันเตียดเชียร์มวยบอลอันตรายก้มระบาดอิงสุมันยังมันตอนตั้งนาปีเรื่องระบอบลูกทรัมป์ดูตีอาตัยตะเมเทวีระบอบลูกโดนัลด์ทรัมป์คือลูกไมเคิลโคเฮนบานบอริฮาลูกทรัมป์มกประสบพิอเมริกในทั้งไงประวัตินี้ดาวบานเจ้าลูกทรัมป์อักเกราะถ้าลูกทรัมป์คือเชื่อกับปูลมนุษย์เรื่องปุชซ่าหนึ่งเบาประปัญหาพลิ้มพลิ้มลูกทรัมป์บานมาเจงปฏิกรรมต่อปีติกรองฮานอยประเทศเวียดนามถ้าเมเทวีรุกนี้นิจัยก็หาชนะลูกทรัมป์ในใจทำเมทวีรุกนี้ขมิ้นพวตังเอาไว้จุ่มปูกาจับประกันเลรุกลงนุ่งเลยสมจิบเรียบจุนทานในเปิดได้พัดดอลสักไข่กำมกประสบพีอเมริกลูกเมทวีโคเฮนบานรีบรวบเรื่องราวจิจราอันขนมลงไปโลกทเวชิเมทวีระบาดลูกทรัมป์ปรับสมาชิกสภีดาวขนมนุ่งมีนโดเชียลูกทรัมป์รีบจอมกลุ่มรงคบขัดชิมูรุซีขนมยุติณิกาโคสนาบอชนาวอเมริกกาลปีชนำปีปอนดับประมุ้ยให้ลูกโคเฮนก็ในใจท่าลูกทรัมป์บานโกเหาะปีการจำนายประบมบัดมอดดาราสไลอาเพียดำเนินตุ่มเนตตำนงสนาหาชิมวยโลกนั่งพร้อมแตงท่าลูกทรัมป์บานดังจิมมอนให้ทาวิกิลิกนั่งตุ่มเลี้ยอีเมลระบาลูกสไลฮิลลารีคลินตันได้เตร์เจ้าลุยนุกาปีละงิดไงปดมาเซลมิงรัฐบาลบาฮูลังบานประกาศดังท่าคล้วนบานสมรจติงพิฮอนบันไทม์เจสทับโปนักนงกรมฮอนแอร์ฟรองกาเอิมบาตามกับบัญเชียจะไปเป็นอีเตอร์จำนายพิฮอนระบาดรอดฮอลล้องขนมกรมฮอนแอร์ฟรองกาเอลเอ็มกึ่งมีนสมาร์หนึ่งจำนายพิฮอนระบาดรอดบารังใดกล่าวการประกาศดอกเพียบเอานี้ลงโปรตีนในตะบันบารังบานสนาเอาพิคีฮอลล้องประกาศปัญจุลอัยบันฉบับสไดปิกาสมรจบังการพิฮอนดาวขมิ้นบานจุนดำดังมวยมัดหมอกการรถทับปิบาร์บารังแบบนี้มอมไปใส่จุนปอร์มิน
รัฐบาลโฮลองบานประกาศอ่อยดังทาปฏิบัติการติงโยกพิฮุนมกวิ่งในขนมครุมฮุนแอร์ฟองกาเอลเอ็มบานสำหรับจับที่สถาปัวหายจมูกหนึ่งพิฮุนดำไลสรบจำนวนปรามปีรอยสายสบูนเลียนเอโรรัฐโฮลองหนึ่งการกับพิฮุนสรบจำนวนดับบุญพิรอยในขนมครุมฮุนแอร์ฟองกาเอลเอ็มจับปีเป็นอีตือในเรื่องง่ายๆปุ๊บกลายบานตัวตู้ดำเนินดอกพิอัปอันนี้ลูกมากรงโปรตีนทับเลยบารังบานบังเจธาเราทับพิบาลบารังได้มีนพิฮุนจำนวนประมาณเจ็ดดอกบูนกับพิใบพิโรยในขนมครมฮุนแอร์ฟองสกาเอลเอ็มมันเติร์กบานพิกีโฮลองพอดดำเนินอัมพีกาติงนิตีดอยจัดตุกกาติงพิฮุนดอยเละเลียมนิทาชีตุงเวอร์มันซ้ำชิมันหนึ่งคืนลูกมากรงบานตีมตีเอาพิกีโฮลองเติร์กใต้ปุ่นโยลอยบานใช่ปะสมรมลักทากาปิดไงองกี้รัฐมนตรีกระทรวงแรงงานวัตถุโฮลองบานอางทาจิมุยหนังกาบังการพิฮุนระบารัฐโฮลองในขนมกรมนาการศิจอดทอมนี้คือเวียนหนังเฟอร์อรัฐโฮลองอาจมีอติปุลคลั่งในขนมยุติศาสตร์เฟอร์จุ่มนุ้ยระบากรมนี้แต่ไงอนาคตหายเวียก่อเชี่ยวิธีดังใบกาเปียประโยชน์ร่วมระบาปฏิโฮลองได้โดยไล่หลบบุกนู่นเลยแม้รัฐมนตรีกระทรวงเศรษฐกิจนังแรงงานวัตถุบารังบานหรือลางทาพิกีแตงปีบารังหนังโฮลองเติร์กแต่สไวรกจระเจงมันอาจบรรทอนในสถานการณ์ในบานเต้บาสันจีจังช่วยดอกรมหุ่นแอร์ฟองสกาเอลเอ็มลูรามันไตรบันไทม์ทากาติงพิฮุนดอยเละเลียมสังัดสังัดแบบนี้คือจีเรื่องมันซำรุมตัวแต่ซอส่วนมันจะทากรมหุ่นอากาศจอแอร์ฟองสกาเอลเอ็มคือจีกรมหุ่นจมร้อนระบัดบรรจุขณีระเวียงกรมหุ่นแอร์ฟองระบบบารังนั่งกรมหุ่นกาเอลเอ็มระบบโฮลองตั้งแต่ปีชนามปีปอนบูนหมอกไฟตะบัดแต่กรมหุ่นแตงปีบานเรียซาเนอไอเกรียเพียบเรียงคล้วนแต่เพียบประกำประกอบมันเติร์กคณีสดายประโยชน์สานีไปอนาคตแต่เมียนชินิกรัฐบาลโฮลองบานสำแดงการปริบารัมธาเติร์กไงอนาคตแอร์ฟองสกาเอลเอ็มอาจหนึ่งพื้นจึงหอหาหมอกจอดจอดพิจารณาประเลียนยนต์ฮอที่กรุงปารีได้ทั่วเอาประเลียนยนต์ฮอชิปอลในที่กรุงอัมสเตอร์ดัมเติร์กดูรลุมยานามินกลุ่มโรงการจอกเกตปรุงเพียงสลายบิกาบายใจกาจอจอดในประเลียนยนต์ฮอตแตงปีตระบาลลุบจาวเวงดอยพิกิบารังในทั้งไงประหานี้เนวิพิเลือกลางทากาโปรเจงดันดามคณีระเวียงโปรติปีในขนมครมุนอากาศจอดอทอมบอมพอร์ตบอเอรบนี้คือมันเมนชื่อเรื่องละอสำหรับแอฟฮองสกาเอลเอ็มตีเชื่อมันจับปรมีนอันตรายเชิดดาวในเจปีกรุ๊ปมหันตรายในอินโดนีเซียตามตัวเลขการในทั้งไงประวัตินี้บาดดังทาจังหอดนะเมื่อมนุษย์ปรำปีเนี่ยบานสลับหนึ่งจีจราเนี่ยติดในกงปงจวบขนมอันดงรายโคชบับดอชมนะถัดในเพียงคังตะบงกอสุลาเวซีได้บานบะตังปีทั้งไงอังกฤษตั้งปีไงองเกียมกกรมสังครูบาลช่วยเตียนยกมนุษย์จำนวนดับประมุ่นเนี่ยจังปีอันดงรายนุปันใต้มนุษย์เซนเจตได้จวบในขนมอันดงรายนุในกำปองประชมดังการสลับโดยสากากับคลุ้นในขนมใดชูบารังอันตรายจิต AFE 92 เมกะเฮิรตซ์ในพนมเปญ1เสียงเรียบ 94 จิ 5 เมกะเฮิรตซ์ในบัดดำบองกองปงจาม1กรงประเสริฐលោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ AFE ជាបន្តទៀតនេះលោកអ្នកនាងបានតាមដាននៅនីតិភៀវប្រចាំថ្ងៃដែលញឹមសុផលមានបទសម្ភាសន៍ពីលទ្ធផលការងារឈប់មាសដំបូងរបស់ឧត្តមក្រុមប្រឹក្សាពិគ្រោះនិងផ្ដល់យោបល់នីតិព្រឹត្តិការអន្តរជាតិប្រចាំថ្ងៃអៀងសុកមាញ់មានបទអន្តរកម្មពីលទ្ធផលជំនួបកម្ពុជាលើកទី2ត្រាំគីមដែលបញ្ចប់ទៅដោយគ្មានកិច្ចព្រមព្រៀងអ្វីទាំងអស់នីតិបទជការនៅថ្ងៃនេះរៀបចំជូនដោយអឹមណាវិនដែលនិយាយអំពីសន្តិការគេខ្លះនៅសៀមរាបបាននឹងកំពុងអនុវត្តគោលការណ៍ចែករំលែកប្រាក់ចំណូលដល់អ្នកស្រុកនិងបានចូលរួមថែរក្សាបរិស្ថានហើយចុងបញ្ចប់លោកអ្នកនាងបានស្ដាប់នៅនីតិខ្ញុំនិយាយពីភាសារបស់ហែលសម្បត្តិញាវប្រចាំថ្ងៃនៅថ្ងៃប្រហោះនេះឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់រួមមានគណៈបកនយោបាយចំនួន16ដែលមិនមានឈ្នះអាសនៈនៅក្នុងរដ្ឋសភាអាណត្តិទី6នេះបានជួបប្រជុំជាលើកដំបូងក្នុងឆមាសទី1ជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកឈឹមផលវរុនរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាប្រធានលេខាធិការដ្ឋាននៃឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់ថ្លែងថាកិច្ចប្រជុំនេះទទួលបានការគាំទ្រយ៉ាងខ្លាំងពីប្រមុខរដ្ឋាភិបាលចំពោះការងាររបស់ប្រតិភូគណៈបកនានាដែលបានធ្វើរយៈពេល6ខែកន្លងមកនេះតទៅនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់បទសម្ភាសន៍រវាងញឹមសុផលជាមួយនឹងលោកឈឹមផលវរុនដូចតទៅជំរាបសួរឯកឧត្តមឈឹមផលវរុនបាទបាទសូមជំរាបសួរអគុណដែលឯកឧត្តមអនុញ្ញាតឲ្យបទជុបារាំងអន្តរជាតិ AFE បានធ្វើកិច្ចសម្ភាសន៍នៅថ្ងៃនេះបាទ
ឯដំនៅថ្ងៃប្រហោះនេះឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់ដែលមានគណៈបកនយោបាយចំនួន16ចូលរួមនោះបានជួបប្រជុំជាលើកដំបូងជាមួយនឹងប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្ដេចតេជោហ៊ុនសែនគឺជាកិច្ចប្រជុំបន្ទាប់ពីឧត្តមក្រុមប្រឹក្សានេះបានបំពេញការងារអស់រយៈពេល6ខែឯកឧត្តមឈឹមផលវរុនតើកិច្ចប្រជុំលើកទី1នេះមានលទ្ធផលយ៉ាងណាដែរឯកឧត្តមបាទកិច្ចប្រជុំលើកទី1នៃឆមាសដំបូងនេះគឺយើងចាត់ទុកថាជាលទ្ធផលប្រកបដោយជោគជ័យនិងផ្លែផ្កានៅអ្វីដែលសម្ដេចជួរលោកទទួលស្គាល់នៅការងារខំប្រឹងប្រែងរបស់ប៉ាតិគូគណបកនៃឧត្តមសមសាធិគុណនៅប្រជាបាលរយៈពេល6ខែកន្លងទៅចឹងហើយបានលើកពេលដែរកិច្ចប្រជុំហ្នឹងគឺបញ្ហាដែលលើកឡើងឃើញថាបតិជោលោកបានសម្រេចភ្លាមភ្លាមតែម្ដងបញ្ជាទៅស្ថាប័នមានសមាជិកក៏ដូចជាអាជ្ញាធរដែនដីទៅដោះស្រាយទៅនឹងបញ្ហាដែលមានចំពោះមុខទូយ៉ាងដូចជាបញ្ហាទំនាស់ដីធ្លីខ្ញុំក៏នៅលើកថាទំនាស់ដីធ្លីរវាងពលរដ្ឋនិងពលរដ្ឋទៅដើមយុទ្ធដីរដ្ឋជាពិសេសគឺពាក់ព័ន្ធទៅនឹងការអនុវត្តសាធិការតឡាការកពូដែលនាំឲ្យមានការទូអាវុធខ្លងទៅនេះគឺសម្រាប់ឥជូបានបង្ហាញការមិនពេញចិត្តចំពោះទង្វើដែលកើតមានមកលើវិជាប្រវត្តិហ្នឹងហើយក្នុងនោះទៀតគឺសម្រាប់ឥជូបានបញ្ជាទៅឯកឧត្តមអបយុរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងដែនដីនគររូបនីយកម្មហើយនឹងឯកឧត្តមវិសុខុនរដ្ឋមន្ត្រីក្រសួងកសិកម្មត្រូវពិនិត្យមើលលិខិតបទដ្ឋានគតិយុត្តដែលពាក់ព័ន្ធនឹងដីគម្របព្រៃឈើរបស់រដ្ឋកាលឆ្នាំ2002ដើម្បីពិនិត្យក្នុងការរៀបចំយកដីរដ្ឋនេះមកវិញហើយសម្ដេចតេជោលោកក៏បានបង្ហាញអំពីភាពមិនសមហេតុផលរបស់តុលាការដែលសម្ដេចលើកយកឧទាហរណ៍ដែលធ្លាប់មានកន្លងមកក្រៅក្របខណ្ឌឧត្តមក្រុមប្រឹក្សាហ្នឹងលោកធ្លាប់លើកនៅរឿងនៅខេត្តតាកែវកាលហ្នឹងតុលាការបានសម្រេចផ្ដល់ត្បាងមួយឲ្យវិជាប្រវត្តិម្នាក់ដែលចូលលើហេតុផលដោយសារតែផ្ទះរបស់គាត់បែរមុខទៅត្បាងហ្នឹងអញ្ចឹងចូលលើហេតុផលហ្នឹងថាត្បាងហ្នឹងជារបស់បុគ្គលហ្នឹងតាមពិតត្បាងហ្នឹងគឺបម្រើឲ្យផលប្រយោជន៍សាធារណៈរបស់ជាប្រតទូទៅអញ្ចឹងហើយបានគាត់លើកពីបញ្ហាការកាត់ក្តីហ្នឹងមិនសមហេតុផលហើយរឿងមួយទៀតធ្លាប់មាននៅបន្ទាយមានជ័យដែលពាក់ព័ន្ធនឹងដីយូថិនដែលសម្ដេចខ្លួនឯងលោកបានដឹងពីប្រវត្តិសាវតានឹងដីច្បាស់តែដល់ការកាត់ទៅជាអត់សមហេតុផលអញ្ចឹងហើយបានតម្រូវឲ្យមានការបដិងទៅតុលាការកំពូលតាមនីតិវិធីច្បាប់ដើម្បីពិចារណាឡើងវិញនឹងឯងហើយមួយទៀតពាក់ព័ន្ធនឹងរឿងទូអាវុធនឹងផងដែរសម្ដេចជូបានណែនាំទៅសម្ដេចវិណារិជ័យឲ្យពិនិត្យមើលទង្វើខុសឆ្គងរបស់មានជាការទឹករងខេត្តទីនោះដើម្បីដកតំណែងចេញពីទួនាទីនឹងដែរមួយទៀតលោកបានសម្រេចរឿងបញ្ហាដីក្បាលឆាយរឿងដីផ្សេងផ្សេងទៀតពាក់ព័ន្ធដីសង្គមកិច្ចទីហោះមានច្រើនណាស់តែគាត់យើងថានៅក្នុងកំពង់សោមួយហ្នឹងគឺសម្រេចថាយើងផ្ដល់ដីសង្គមកិច្ចជូនសាធារណជនតែមិនអនុញ្ញាតឲ្យបុគ្គលដែលជាអភិបាលខេត្តឬអភិបាលរងខេត្តឬក៏មន្ត្រីតែអាជ្ញាធរណាមួយទៅបន្លំខ្លួនទៅយកដីសង្គមកិច្ចហ្នឹងទេអញ្ចឹងលោកបានពមៀនថាបើសិនជាមានព្រោះលោកថាលោកដឹងព្រោះលោកមានរបាយការណ៍ច្រើនណាស់គឺមានអភិបាលរងខេត្តប្រមាណអ្នកនោះមានឈ្មោះនៅក្នុងតំបន់ដីទាំងអស់ហ្នឹងរួមទាំងដីតំបន់ក្បាលឆាយផងនេះហើយនឹងបាត់បង់តំណែងនិងមានការចាត់ហ៊ានការផ្លូវច្បាប់ទៀតបើមិនមានទង្វើចឹងដែរដូចជារឿងមួយទៀតពាក់ព័ន្ធទៅនឹងរឿងភ្នំដោះកំមុំនៅខេត្តមណ្ឌលគិរីពាក់ព័ន្ធទៅនឹងមជ្ឈមណ្ឌលវប្បធម៌របស់បងប្អូនជនជាតិដើមភាគតិចនៅទីនោះដែលមានសរជោណយូរឆ្នាំមកហើយតែបែរទៅជាអាជ្ញាធរដែនដីអត់អនុវត្តហើយទីបំផុតទៅជាមានបុគ្គលខិលខូចខ្លះទៅសាងសង់ទៅទន្ទ្រានយកដីហ្នឹងហើយបើគូគណៈបកបានលើកសម្ដេចបានបញ្ជាហើយអភិបាលខេត្តមណ្ឌលគិរីហើយនឹងអាជ្ញាធរសមាជិកអាជ្ញាធរជំនាញហើយអ្នកទាំងអស់នោះឬចេញឈូសកំទេចចោលដើម្បីយកដីហ្នឹងមកដាក់ជាសម្បត្តិរបស់សហគមន៍បងប្អូនជនជាតិដើមភាគតិចនេះគឺជាចំណាត់ការភ្លាមភ្លាមដែលយើងចាត់ទុកថាជាការជោគជ័យដ៏ធំធេងបាទឯកឧត្តមតើការងារដែលប្រតិភូគណៈបកនយោបាយទាំង16បានធ្វើរយៈពេល6ខែកន្លងទៅនេះចំគោលដៅដែលបានចែងនៅក្នុងគោលការណ៍របស់ឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់ទីឯកឧត្តមបាទ
ជាការពិតណាស់គឺភារកិច្ចចម្បងធំ3របស់ម្ដងក្រុមសាធិគុសនិងប្រយោបល់ដែលមានចែងនៅក្នុងបរិយាកាសដូចជាការរៀបចំនិងការប្រព្រឹត្តទៅហ្នឹងគឺទី1ការធ្វើសេចក្តីព្រាងឬវិសោធនកម្មសេចក្តីព្រាងច្បាប់ឬលិខិតបឋមតយុត្តការធ្វើសេចក្តីព្រាងឬក៏វិសោធនកម្មគោលយុបាយជាតិនិងភារកិច្ចទី2ភារកិច្ចទី3ការតាមដានការអនុវត្តច្បាប់និងការស្វែងរកតម្រុយអំពើពុករលួយភាពបន្តក្តីហ្នឹងអញ្ចឹងកន្លងមក6ខែហ្នឹងគឺភារកិច្ចធំទី3នេះហើយជាភារកិច្ចដែលឧត្តមក្រុមសាធិគុណកាយបាល់បានចុះបេសកកម្មទៅដល់គោលដៅនៅនឹងកន្លែងជាង100ករណីហើយបានធ្វើរបាយការណ៍ជូនសម្ដេចជាជួរហើយនឹងមានចំណាត់ការជាបន្តបន្ទាប់ហ្នឹងយើងឃើញថាបានជោគជ័យមែនហើយធ្វើត្រូវនឹងគោលដៅដែលមានចែងនៅក្នុងរាជកិច្ចអញ្ចឹងហើយបានសម្ដេចនាយកបានលើកនៅព្រឹកមិញនេះថាអំណាចរបស់ឧត្តមក្រមសាពីគូនឹងប្រយោបល់គឺបើធៀបជាទៅនឹងសមាជិកភាពនៅសមាជិកពុទ្ធសាសនាគឺមានលទ្ធភាពនិងមានអំណាចធំធេងជាងដែលអាចផ្ដល់យោបល់ជូននាយករដ្ឋមន្ត្រីហើយមានឱកាសជួបជាមួយនឹងនាយករដ្ឋមន្ត្រីហើយនាយករដ្ឋមន្ត្រីទទួលយកហើយចាត់ទីនការភ្លាមភ្លាមហ្នឹងបាទហើយដូច្នេះគឺយើងធ្វើតាមគោលការណ៍ដែលមានចែងអញ្ចឹងហើយការចុះទៅមូលដ្ឋានគឺយើងចុះដោយឯករាជ្យអធិបតេយ្យដែលបើគូគណៈបកមួយមួយមានសិទ្ធិក្នុងការចុះស៊ើបអង្កេតមានសិទ្ធិក្នុងការចុះប្រមូលទិន្នន័យមានសិទ្ធិទៅប្រមូលយកតម្រុយឬឯកសារភស្តុតាងនានាដែលពាក់ព័ន្ធនឹងភូមិបន្តក្តីដើម្បីផ្ដល់ទៀតចូលជូនសម្រាប់ទីជួបាទអេដាមជុំវិញបញ្ហានេះដែរឃើញថាមានការលើកឡើងថាការងាររបស់សមាជិកឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់ហាក់ដូចជាបង្ហាញពីភាពលេចធ្លោជាងការងាររបស់អ្នកតំណាងរាស្ត្រប្រចាំមណ្ឌលនីមួយៗបាទដូច្នោះមែនវានឹងធ្វើឲ្យប៉ះពាល់មុខមាត់របស់សមាជិកសភាទេអេដាមបើយើងពិនិត្យទៅលើមុខងារគឺពីរខុសគ្នាសមាជិករដ្ឋសភាក៏ដូចជាសមាជិកពុទ្ធភាគឺគាត់បដោតខ្លាំងទៅលើនយោបាយយោបាយនៅលើវិស័យផ្សេងផ្សេងក្នុងការអភិវឌ្ឍអ្វីផ្សេងផ្សេងដែលពាក់ព័ន្ធនឹងបរិបទនយោបាយជាហោនយោបាយកសិកម្មនយោបាយឧស្សាហកម្មឬក៏នយោបាយអភិវឌ្ឍផ្សេងផ្សេងចឹងហើយបានជាការជជែកវិភាសានៅក្នុងរដ្ឋសភាក្នុងនាមជាអំណាចនីតិបញ្ញត្តិហ្នឹងគឺគាត់និយាយក្នុងន័យទូលាយទូលំទូលាយឯការងាររបស់ឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងក្រយោបល់មិនមែនជាការងារនយោបាយទេអ្វីស្បិតតែសមាជិកភាពសិតតែមកពីគណៈបកយ៉ាងអបអរក៏ពិតមែនប៉ុន្តែពួកគាត់មិនមែនបំដែងមតិនយោបាយទេគឺគាត់ត្រូវបានចុះទៅសិក្សាប្រមូលទិន្នន័យនិងដំណើរក៏ដូចជាតម្រុយឬជាផ្ោះតាងដែលជាដើមចមនៃបញ្ហាចឹងហើយបានន័យថាមិនមែនទៅនិយាយក្នុង general ទេគឺនិយាយក្នុង specificគឺនិយាយចំទៅលើ case មួយទៅ case មួយទៅលើបរិបទមួយទៅលើករណីមួយទៅករណីមួយអញ្ចឹងហើយបានជាការជជែកពិភាក្សាគ្នារវាងសមាជិកឧត្តមក្រុមប្រឹក្សាពិគ្រោះប្រយោបល់ជាមួយនឹងប្រតិភូរបស់ក្រសួងក្នុងក្របខ័ណ្ឌឧត្តមក្រុមប្រឹក្សាគឺការជជែកគ្នានេះខុសពីការជជែកក្នុងរដ្ឋាភិបាលបាទការងារឆមាសទី1របស់ឧត្តមក្រុមប្រឹក្សាពិគ្រោះយោបល់ត្រូវបានវាយតម្លៃថាទទួលបានជោគជ័យច្រើនដោយមានការគាំទ្រពីប្រមុខរាជរដ្ឋាភិបាលទន្ទឹមនឹងនេះតើក្រុមការងារគណៈបកនយោបាយនៅក្នុងឧត្តមក្រុមប្រឹក្សានេះមានការប្រឈមច្រើនទេបាទបើយើងនិយាយពីពេលវេលាការយើងចាប់ផ្ដើមដំបូងគឺ3ខែដំបូងគឺយើងមានជួបបញ្ហាប្រឈមខ្លះដែរដែលមានយន្តការជាស្ថាប័នមួយថ្មីដូច្នេះអាជ្ញាធរថ្នាក់ក្រោមជាតិអត់បានដឹងទេអញ្ចឹងនៅពេលការចុះទៅសិក្សាស្រាវជ្រាវរបស់ស្ពតគូគណៈបកមួយមួយចុះទៅដល់កន្លែងគឺពួកគាត់មានការភ្ញាក់ផ្អើលហើយគាត់ទាមទារឲ្យស្ពតគូគណៈបកផ្ដល់ដំណឹងឲ្យគាត់មុនឬក៏សុំការអនុញ្ញាតប៉ុន្តែការទាមទារនេះគឺមិនឆ្លងចាំងទៅនឹងការងារសិក្សាស្រាវជ្រាវរកការពិតរបស់ឧត្តមក្រុមប្រឹក្សាដែលមានចែងក្នុងក្រឹត្យការទេព្រោះធម្មតាកាលណាយើងទៅសិក្សាស្រាវជ្រាវបើយើងត្រូវទៅឲ្យអាជ្ញាធរដឹងមុនគឺនឹងវាស្អាតវាអស់មានអីហៅឃើញហើយទាំងហើយបានការចុះសិក្សាស្រាវជ្រាវដែលមានចែងក្នុងក្រឹត្យការគឺអត់មានតម្រូវឲ្យយើងទៅប្រាប់អាជ្ញាធរដឹងមុនទេគឺអាស្រ័យទៅនឹងឆន្ទៈនុសិទ្ធផ្ទាល់របស់សមាជិកឧត្តមក្រុមប្រឹក្សានីមួយៗក៏គាត់ចង់ទៅជួបពាណិជ្ជរដ្ឋគាត់ជួបពាណិជ្ជរដ្ឋតែក៏គាត់ចង់ណាត់ជួបជាមួយអភិបាលខេត្តឬអភិបាលស្រុកឬស្ថាប័នជំនាញអាហ្នឹងគាត់អាចទូរស័ព្ទណាត់គ្នាក៏បានអាហ្នឹងជាការសម្រេចចិត្តរបស់គាត់គូរាប់ដើម្បីការងាររបស់គាត់អាចសម្រេចផល
ឹងហើយបានសម្ដេចតេជោលោកគ្រប់គ្រងណាស់ចំពោះការងារនេះដែលបានពំនាំនៅព័ត៌មានច្រើនជាក់លាក់ជូនសម្ដេចតេជោហើយព័ត៌មាននេះមិនមែនជាព័ត៌មានច្បោលព័ត៌មានបែបទូទៅទេរហូតដល់ព័ត៌មានមានបញ្ជាក់ទាំងឈ្មោះអ្នកដែលខលខូចអ្នកដែលមិនតក្តីទៀតណាអញ្ចឹងបានន័យថាការងារចុះសិក្សានេះគឺមានប្រសិទ្ធភាពនិងផ្ដល់នៅផលវិជ្ជមានជួយដល់រាជរដ្ឋាភិបាលហើយអញ្ចឹងហើយបានសម្ដេចជួរលោកឲ្យតម្លៃនិងគ្រប់គ្រងដូច្នេះហើយដោយសារតែវាមានកន្លងមកមិនទាន់ជួបជៀបហ្នឹងគឺធ្លាប់មានពីប្រទាំងផ្ទុះពីសំណាក់អាជ្ញាធរនៅមូលដ្ឋានបាទប៉ុន្តែការដែលមានឧត្តមក្រុមប្រឹក្សាពិគ្រោះយោបល់ធ្វើការសកម្មបែបនេះមិនមែនមានន័យថាផាត់សមត្ថកិច្ចនានានៅមួយកន្លែងទេឬយ៉ាងម៉េចបាទការងារនេះមិនមែនជាការងារសម្រាប់ឬក៏សន្និដ្ឋានទេការងាររបស់ឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងក្រុមយោបល់គឺជាការងារគាំនាំនៅព័ត៌មាននិងការរកឃើញនៅកម្រុយឬក៏តាមនៃភាពប្រក្តីគឺអត់ទៅចុះទៅសិក្សាហើយវិស័យថាអ្នកនេះត្រូវអ្នកនេះខុសទេគឺជាការងារ investigation ការងារស្រាវជ្រាវអំពីបញ្ហាដើម្បីយកតម្លៃកយកអង្គហេតុអង្គក្តីយកទូអង្គក៏ដូចជាយកតម្រុយនឹងកោះតាដើម្បីរៀបចំជារបាយការណ៍ក្នុងមួយករណីធ្វើរបាយការណ៍ដាក់ជូនសម្ដេចបើយើងនិយាយជាសាសម្ាញ់ឧត្តមក្រុមប្រឹក្សានេះមានន័យប្រៀបដូចជាប្រឡាយនាំលំអូព័ត៌មានពីមូលដ្ឋានរបស់ប្រជាពលរដ្ឋទៅដល់សម្ដេចវិទូទៅឆ្នាក់លើទាំងហើយបានយើងរកឃើញពីអសកម្មរបស់អាជ្ញាធរក្តីឬក៏បញ្ហាមិនប្រក្តីមួយចំនួនស្អីគឺយើងរកឃើញតាមហ្នឹងអាទៅហ្នឹងហើយដែលចង់បញ្ជាក់ថាការងារនេះដែលធ្វើឲ្យមានភាពរស់រវើកហើយមានប្រសិទ្ធភាពទាំងហើយបើយើងធ្វើការប្រៀបធៀបទៅនឹងគណៈបកប្រឆាំងដែលធ្លាប់មានអសនៈនៅក្នុងរដ្ឋាភិបាលគឺគាត់អត់ធ្វើការបែបហ្នឹងទេគឺគាត់ធ្វើការបានតែយកបញ្ហាយកមកប្រើជាទុននយោបាយក្នុងការវាយប្រហារជាមួយរដ្ឋាភិបាលប៉ុន្តែឯសមាជិកគាត់គូគណៈបកដំក្រុមសាធិគុណនឹងប្រយោបល់គឺគាត់ធ្វើការមិនមែនក្នុងន័យប្រកួតប្រជែងនយោបាយដូចរដូវបោះឆ្នោតទេគឺគាត់ធ្វើការដើម្បីរួមចំណែកតាមឆន្ទៈរៀងៗខ្លួនផ្ដល់នូវធៀបចូលជូនរាជរដ្ឋាភិបាលដោយអពីលជាថ្មីម្ដងទៀតខ្ញុំសូមថ្លែងអំណរគុណដល់អេដាមឈឹមផលវរុនរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាប្រធានលេខាធិការដ្ឋាននៃអដាមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដាល់យុបល់ដែលបានចំណាយពេលវេលាដ៏មានតម្លៃផ្ដល់នូវកិច្ចសម្ភារដល់វិទ្យុ RFE យើងខ្ញុំនៅពេលនេះសូមអរគុណនិងជម្រាបលាអេដាមបាទជម្រាបលាកម្មវិធីនេះសហការឧបត្ថម្ភដោយតែសុខភាពគីរុំតែសុខភាពគីរុំផលិតពីកញ្ចុំផ្កាម្រេចកំពតនិងមានច្រើនប្រភេទជួយបញ្ចេញជាតិពុលជួយលើកកម្លាំងជួយសម្រកទម្ងន់ជួយឲ្យសម្រានលក់ជួយរំលាយអាហារជួយថ្លើមនិងជួយឲ្យបង្កើនទឹកដោះសម្រាប់ស្ត្រីបំបៅកូនតែសុខភាពគីរុំទទួលបានកម្មសិទ្ធិបញ្ញានៅប្រទេសបារាំងនិងអន្តរជាតិផាកាហ្វេជាភោជនីយដ្ឋានបម្រើជូនគុយទាវកាហ្វេឈ្ងុយឆ្ងាញ់ចាប់ពីព្រឹករហូតដល់ល្ងាចនិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នកស៊ីនវេញូលីងកាហ្វេដោយម៉ាស៊ីនប្រូបាតនិងមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងតាមទូរស័ព្ទលេខ011 816 222និង010 816 222សាកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS សង្កសី ISI ផាមរឹងមាំជាប់ធន់នឹងអាកាសធាតុគ្រប់កាលៈទេសៈផលិតឡើងដោយបច្ចេកវិទ្យាទំនើបរបស់ជប៉ុននិងអូស្ត្រាលីវត្ថុធាតុដើមស្តង់ដារអន្តរជាតិ ISO 9001:2008 ស្រោបអាលុយមីញ៉ូម 55% និងសង្កសី 45% មាន5ស្រទាប់ការពារនិងធានារយៈពេល10ឆ្នាំ ISI Palm ជាប់ធន់ជានិរន្តរ៍ ISI Palm ផលិតផលរបស់ក្រុមហ៊ុន ISI Steel ទុយោត្រាខ្លានិងទុយោត្រាអូខេជាទុយោរបស់ក្រុមហ៊ុន SCG មានតម្លៃសមរម្យលោកអ្នកអាចប្រើប្រាស់បានគ្រប់តម្រូវការដូចជាប្រព័ន្ធបង្ហូរទឹកឬស្រោចស្រពទឹកក្នុងចម្ការព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅរាត្រីនេះយើងនិយាយអំពីជំនួបកម្ពុជាលើកទី2រវាងលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំនិងប្រមុខដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនដែលបានបិទបញ្ចប់យ៉ាងឆាប់រហ័សដោយគ្មានសម្រេចបានកិច្ចព្រមព្រៀងអ្វីទាំងអស់លទ្ធផលបែបនេះត្រូវបានគេចាត់ទុកថាអាចជាបរាជ័យរបស់អាមេរិកហើយដើម្បីបានជាដូច្នេះយើងមានបទអន្តរាគមន៍ពីអៀងសុកមិញជម្រាបសួរសុកមិញ
ចាសជំរាបសួរភារីចាសសូមអញ្ជើញជំនួបកម្ពុជាលើកទី2រវាងលោកប្រធានាធិបតីអាមេរិកហើយនិងប្រមុខដឹកនាំកូរ៉េខាងជើងនៅថ្ងៃប្រហ័សនេះគឺមានរយៈពេលខ្លីហួសពីការគិតដោយប្រមុខដឹកនាំទាំងពីរនោះគឺបានចែកផ្លូវគ្នាដើរចេញពីកន្លែងប្រជុំតាំងពីមុនកម្មវិធីបាយថ្ងៃត្រង់ដោយគ្មានសម្រាប់កិច្ចព្រមព្រៀងអ្វីទាំងអស់អានេះគឺផ្ទុយស្រឡះពីទស្សនវិជ្ជាហើយនឹងសេចក្តីថ្លែងការណ៍ដែលអ្នកទាំងពីរបានបង្ហាញកាលពីព្រឹកមុនចូលប្រជុំសុខមិញចាមែនហើយភារីនៅជំនួបកម្ពុជាដែលជាការរងចាំដ៏ធំមួយបានបិទបញ្ចប់មុនកាលកំណត់ដល់ទៅ2ម៉ោងក្រោយពីប្រមុខដឹកនាំនៃភាគីទាំងពីរបានបំបីផ្លូវគ្នាចេញពីកន្លែងប្រជុំសេតវិមានបានចេញសេចក្តីថ្លែងការណ៍ភ្លាមថាគ្មានការសម្រេចកិច្ចព្រមព្រៀងអ្វីទេសម្រាប់ពេលនេះក៏ប៉ុន្តែក្រុមការងារអាមេរិកនិងកូរ៉េខាងជើងនឹងប្រញាប់ប្រញាល់ជួបគ្នាជជែកជាថ្មីទៀតមានន័យថាយ៉ាងដូចនេះទៅភារីមានន័យថាសកម្មភាពវាខុសស្រឡះពីនឹងឈុតឆាកដែលគេបានឃើញពីព្រលឹមវាជាចាស់កាប់ដើមដែលប្រកបទៅដោយលក្ខណៈស្ថាបនាហើយទស្សនវិជ្ជាទូទៅក៏ជាទីសង្ឃឹមខ្លាំងទៅទៀតលោកដូណាល់ត្រាំបានឆ្លើយឆ្លងជាមួយនឹងអ្នកកាសែតដោយទម្លាប់ហើយវាគួរឲ្យភ្ញាក់ផ្អើលខ្លាំងទៅទៀតនោះលោកគឹមជុងអ៊ុនបានឆ្លើយឆ្លងទៅនឹងសំណួររបស់អ្នកសារព័ត៌មានបរទេសនេះគឺជាលើកទី1ហើយជុំវិញបញ្ហារំសាយនុយក្លេអ៊ែរដោយឆ្លើយថាប្រសិនបើលោកគ្មានចេតនារំសាយកម្មវិធីនុយក្លេអ៊ែរទេលោកមិនធ្វើដំណើរមកទីក្រុងហាណូយនេះឡើយវាគឺជាចម្លើយដែលផ្ដោតសុតិធិនិយមមែនទែនភារីក៏ប៉ុន្តែនេះវាគ្រាន់តែជាពាក្យថ្លែងដ៏ពីរោះក៏ប៉ុន្តែដោយជាក់ស្ដែងគឺគ្មានទេកិច្ចព្រមព្រៀងសហរដ្ឋអាមេរិកដែលហាក់ត្រៀមខ្លួនធ្វើសម្បទានខ្លះដោយចង់ព្រមបើកការិយាល័យទំនាក់ទំនងជាមួយនឹងព្យុងយ៉ាងហើយក៏ប្រហែលជាចង់ព្រមឲ្យមានសេចក្តីថ្លែងការណ៍បិទបញ្ចប់សង្គ្រាមក្នុងឧបទ្វីបកូរ៉េផងនោះនៅតែមិនគ្រប់គ្រាន់សម្រាប់ប្រកាសកិច្ចព្រមព្រៀងជាមួយកូរ៉េខាងជើងបានទៀតនៅថ្ងៃនេះវាពិតជាគួរឲ្យភ្ញាក់ផ្អើលមែនសុកមិញចុះតើលោកត្រាំនឹងបញ្យលអំពីហេតុផលនៃការបិទបញ្ចប់ជំនួបដោយគ្មានលទ្ធផលនេះយ៉ាងដូចបែបខ្លះទៅដោយហេតុតែកូរ៉េខាងជើងនឹងទាមទារជ្រុលហួសហេតុពេកឬក៏យ៉ាងណាសុកមិញចាស់ជាការពិតណាភីរីជំនួបកំពូលនៅទីក្រុងហាណូយនេះវាធម្មតាវាត្រូវសម្រាប់ការបន្ថែមឬថានិយាយថាសម្រាប់កិច្ចព្រមព្រៀងពីលើអ្វីដែលគេបានសន្យានៅក្នុងជំនួបកាននៅក្នុងប្រទេសសង្ហបុរីដែលកាលនោះប្រមុខដឹកនាំទាំងពីរបានចុះហត្ថលេខាលើសេចក្តីថ្លែងការណ៍រួមគ្នារួចទៅហើយស្ដីអំពីការរំសាយកម្មវិធីនុយក្លេអ៊ែរនៅក្នុងឧបទ្វីបកូរ៉េពាក្យថារំសាយអាវុធនុយក្លេអ៊ែរដែលប្រមុខដឹកនាំអាមេរិកនិងកូរ៉េខាងជើងយល់អត្ថន័យបកស្រាយខុសៗគ្នាអញ្ចឹងហើយបានជាលោកដូណាល់ត្រាំនិងលោកគីមអ៊ុននិយាយមិនស៊ីចង្វាក់គ្នានៅពេលនេះហើយនៅក្នុងសន្និសីទកាសែតតែម្នាក់ឯងក្រោយពីបិទបញ្ចប់ជំនួបកម្ពុជាគ្មានលទ្ធផលនោះលោកដូណាល់ត្រាំបានពន្យល់ថាប្រមុខដឹកនាំកូរ៉េខាងជើងចង់បានការលើកទណ្ឌកម្មទាំងស្រុងតែម្ដងពីកូរ៉េខាងជើងការទាមទារនេះគឺលោកមិនអាចទទួលយកព្រមបានឡើយដូច្នេះបានជាលោកគិតថាពេលខ្លះគេត្រូវដើរចេញពីតុចរចាសិនពីព្រោះលោកត្រូវការសម្រេចកិច្ចព្រមព្រៀងនុយក្លេអ៊ែរមួយដែលល្អដូច្នេះហើយលោកក៏មិនត្រូវការអ្វីប្រញាប់ប្រញាល់ដែរសម្រាប់លោកដូណាល់ត្រាំជំនួបកម្ពុជាគ្មានលទ្ធផលបានបិទបញ្ចប់ទៅដោយមិត្តភាពហើយកូរ៉េខាងជើងបានសន្យាមិនធ្វើការសាកល្បងនុយក្លេអ៊ែរនិងមីស៊ីលជាថ្មីទៀតទេនេះគឺជាពាក្យលោងលោមរបស់លោកចំពោះលទ្ធផលដ៏មិនល្អក៏ប៉ុន្តែលោកក៏គ្មានហេតុផលអ្វីតែនឹងត្រូវក៏គម្រោងត្រូវតែជួបលោកគីមជុងអ៊ុនជាថ្មីទៀតឡើយសុំអញ្ចឹងបានន័យថាជំនួបកម្ពុជាលើកទី2នេះជាបរាជ័យរបស់លោកត្រាំចា៎នេះជាបរាជ័យយ៉ាងពិតប្រាកដសម្រាប់លោកត្រាំបើទោះបីជាគ្រប់គ្នាសុទ្ធតែដឹងថាគ្មានអភិនិហាកើតចេញពីជំនួបកម្ពុជានៅទីក្រុងហាណូយនេះក៏ដោយបើទោះបីជាគេដឹងថាសំណុំរឿងកូរ៉េខាងជើងជារឿងដ៏ស្មុគស្មាញដំណើរការចរចាត្រូវប្រើពេលយូរនិងជំនួបត្រូវមានច្រើនលើកយ៉ាងណាក៏ដោយក៏មតិទូទៅបានសម្ដែងការខកចិត្តនិងភ្ញាក់ផ្អើលយ៉ាងខ្លាំងចំពោះជំនួបគ្មានលទ្ធផលនេះហើយកូរ៉េខាងត្បូងគឺជាអ្នកដែលមានការសោកស្ដាយខ្លាំងជាងគេហើយទោះបីជាលោកដូណាល់ត្រាំចង់អះអាងការពៀរខ្លួនយ៉ាងណាក្ដីក៏ជំនួបគ្មានលទ្ធផលនេះនៅតែត្រូវបានគេចាត់ទុកថាជាបរាជ័យរបស់លោកត្រាំដ៏ដែរពីព្រោះហេតុតែពីព្រោះថាភាគីទាំងពីរពិតជាបានក្រុងថានឹងចុះកិច្ចព្រមព្រៀងជាមួយគ្នានៅថ្ងៃនេះនៅក្នុងជំនួបលើកទី2នេះកម្មវិធីចុះហត្ថលេខាលើកិច្ចព្រមព្រៀងដោយប្រធានាធិបតីទាំងពីររូបត្រូវប្រព្រឹត្តទៅនៅពេលរសៀលក្រោយពីកម្មវិធីទទួលទានអាហារថ្ងៃត្រង់រួចមានចែងយ៉ាងច្បាស់នៅក្នុងរបៀបវារៈក៏ប៉ុន្តែកម្មវិធីទាំងពីរនេះភារីដឹងស្រាប់ហើយគឺមិនបានកើតឡើងដោយជាការរៀបចំទុកទេតាមធម្មតានៅពេលម៉ោងដែលយើងកំពុងនិយាយគ្នានេះពិភពលោកត្រូវបានឃើញប្រធានាធិបតីទាំងពីរចុះហត្ថលេខាលើកិច្ចព្រមព្រៀងអ្វីមួយជាផ្លូវការតាក់ទងនឹងបញ្ហានុយក្លេអ៊ែរឬបញ្ហាកូរ៉េខាងជើងនេះហើយតែដោយជាក់ស្ដែងសូម្បីតែសេចក្តីថ្លែងការណ៍រួមតំណាងជាមួយគ្នាដូចជានៅក្នុងជំនួបកម្ពុជានៅសង្ហបុរីក៏គ្មានផង
សេតាវិមានបានត្រឹមតែចេញសេចក្តីថ្លែងការណ៍ប្រាប់ថាភាគីទទួលបន្ទុកចរចាទាំងសងខាងត្រៀមនឹងជួបជជែកគ្នាជាថ្មីនៅពេលខាងមុខសម្រាប់អ្នកជំនាញខ្លះទៀតភារីគេយល់ថាបរាជ័យនៃជំនួបកំពូលនេះគឺជានិមិត្តរូបនៃនយោបាយការទូតប្រហោងក្នុងរបស់លោកត្រាំនៅពេលដែលព្យុងយ៉ាងប្រឆាំងនឹងវិធានការរំសាយអាវុធនុយក្លេអ៊ែរដែលលោកត្រាំដាក់ឲ្យលោកត្រាំគ្មានជំរឿអ្វីផ្សេងស្នើសម្រាប់សម្របសម្រួលការព្រមព្រៀងរកការព្រមព្រៀងទូចណាមួយទុកជាឈ្នន់សម្រាប់លោតទៅមុខទៀតទេគឺជានយោបាយព្រមឬក៏អត់ដែលនាំទៅរកតែភាពគ្មានផលទាំងអស់អញ្ចឹងហើយបានជាគេចាត់ទុកថាជំនួបនេះគឺជាបរាជ័យរបស់លោកត្រាំនោះភារីសូមអរគុណអៀងសុកមាញ់សម្រាប់បទអន្តរាគមនៅរាត្រីនេះព័ត៌មានកម្ពុជាព័ត៌មានតំបន់និងអន្តរជាតិបទវិភាគបទសម្ភាសនិងបទយោការភូមិសាស្ត្រនយោបាយសុខភាពនិងអនាម័យរៀនភាសាបារាំងប្រវត្តិសាស្ត្រនិងអក្សរសិល្ប៍ខ្មែរមាននៅតែវត្ថុបារាំងអន្តរជាតិ RFI បទយោការមានសន្តិការខ្លះនៅខេត្តសៀមរាបបានយកគល់ស្លឹកគ្រៃធ្វើជាបំពង់បឺតទឹកជំនួសបំពង់បឺតជ័រនិងបានទទួលទិញបន្លែផ្លែឈើពលរដ្ឋឬក៏ប្រើប្រាស់សមិទ្ធផលស្នាដៃខ្មែរផ្គត់ផ្គង់សេវាកម្មរបស់ខ្លួនសកម្មភាពទាំងនេះត្រូវបានអះអាងថាជាគោលការណ៍ចែករំលែកផលចំណូលពីវិស័យទេសចរដល់ប្រជាពលរដ្ឋម្ចាស់ស្រុកនិងបានចូលរួមថែរក្សាបរិស្ថានសូមស្ដាប់បទយោការរបស់អឹមណាវិនយើងនឹងមានយន្តការមួយដែលយើងកំពុងតែបានបង្កើតថាជាពិសេសនៅ Memorial Palace Resort និង Spa តែម្ដងហ្នឹងគឺយើងមានយន្តការច្រើនដែលយើងជួយធ្វើឲ្យសិមរៀបមាននិរន្តរភាពជាផ្នែកមួយដើម្បីប្រើប្រាស់កសិផលនិងស្នាដៃរបស់អ្នកស្រុកនិងជាការចូលរួមចំណែកការពារបរិស្ថានសន្តិគមន៍មួយចំនួននៅក្នុងខេត្តសៀមរាបបានអះអាងថាខ្លួនបានទិញបន្លែផ្លែឈើនិងបានប្រើប្រាស់សម្ភារៈស្នាដៃរបស់ពលរដ្ឋខ្មែរម្ចាស់ស្រុកនៅក្នុងខេត្តសៀមរាបនេះផ្ទាល់តែម្ដងសន្តិការ Memoir ដែលជាសន្តិការមួយធំនៅក្នុងខេត្តសៀមរាបទឹកដីអង្គរបានប្រើប្រាស់ការតុបតែងដោយយកដបទឹកសុទ្ធដែលប្រើរួចធ្វើជាគ្រឿងលម្អនៅក្នុងបរិវេណសន្តិការចំណែកបន្ទប់ស្នាក់នៅរបស់សន្តិការនេះបានតុបតែងដោយផ្ទាំងគំនូរដែលជាស្នាដៃវិចិត្រករខ្មែរដើមស្លឹកគ្រៃដែលជាកសិផលមួយរបស់ប្រជាពលរដ្ឋខ្មែរត្រូវបានគេយកទៅធ្វើបំពង់បឺតទឹកបឺតភេទស្យនីនីជំនួសបំពង់បឺតធ្វើពីជ័រសកម្មភាពទាំងអស់នេះត្រូវបានម្ចាស់សន្តិការអះអាងថាដើម្បីចូលរួមចំណែកផ្ដល់ប្រាក់ចំណូលពីវិស័យទេសចរជូនដល់ពលរដ្ឋម្ចាស់ស្រុកនិងជាការចូលរួមចំណែកថែរក្សាបរិស្ថានតាមរយៈការកាត់បន្ថយការប្រើប្រាស់សម្ភារៈធ្វើពីផ្លាស្ទិកនោះយើងមានយន្តការច្រើនដែលយើងជួយធ្វើឲ្យសម្រាប់មាននិរន្តរភាពឧទាហរណ៍ដូចជាយើងមិនបានទិញនៅផលិតផលកសិកម្មដូចជាបន្លែពីការនាំចូលពីប្រទេសជិតខាងទេគឺយើងបានទៅសហការគ្នាជាមួយនឹងអ្នកដាំបន្លែហើយយើងក៏ឲ្យឃើញថាជួយជំរុញគាត់មានគុណភាពល្អហើយយើងយកបន្លែគាត់មកបម្រើសេវាកម្មផលិតផលឲ្យភ្ញៀវតែម្ដងយើងក៏មានការចូលរួមនៅក្នុងលក្ខណៈមួយហៅថាការពៀននៅបរិស្ថានយើងក៏បានយកជ្រើសរើសយកអាទិសដែលគាត់គិតអំពីបរិស្ថានដូចមើលឃើញជំនវិញហ្នឹងយើងយកដបទឹកសុទ្ធដែលជាការបោះបង់ចោលបន្ទាប់ពីប្រើប្រាស់ហើយយកមកកែច្នៃទៅជាសម្ភារៈតុបតែងភ្លើងអីចឹងតាំងតែដើម្បីឲ្យមានការចាប់អារម្មណ៍ពីភ្ញៀវហើយក៏ដើម្បីឲ្យបុគ្គលិកយើងទូទៅទាំងអស់នេះចាប់អារម្មណ៍ដែរយើងលែងប្រើបំពង់បឺតជ័រយើងបែរជាប្រើបំពង់បឺតដែលបង្កើតពីឫស្សីស្លឹកគ្រៃយើងយកគល់ស្លឹកគ្រៃមួយដើមនឹងមកហ្មងមួយដើមជួនកាលយើងអាចធ្វើបំពង់បឺតបាន2បាទ2ហើយបើភេសជ្ជៈអីក៏បានបើភេសជ្ជៈអីក៏បានជំនួសបំពង់បឺតតែម្ដងបាទបើតាមលោកហ្វីលីបកៅដែលជាម្ចាស់សន្តាគារនិងជាប្រធានក្លឹបទេសចរសៀមរាបផងនោះក្លឹបទេសចរសៀមរាបដែលប្រមូលផ្ដុំដោយអ្នករោគទទួលទានខាងសេវាកម្មទេសចរនៅលើទឹកដីអង្គរលោកហ្វីលីបបាននិយាយថាសកម្មភាពទាំងអស់នេះត្រូវបានជំរុញនិងលើកទឹកចិត្តនៅក្នុងរង្វង់សមាជិកក្លឹបទេសចរខេត្តសៀមរាប Tourism Club នោះមួយថ្ងៃមួយថ្ងៃយើងប្រើរាប់រយបំពង់បឺតអញ្ចឹងកសិករដែលគាត់ដាំស្លឹកគ្រៃហ្នឹងក៏គាត់បានទទួលផលនឹងដែរនេះគឺជាសកម្មភាពចាប់ផ្ដើមមួយដែលដោយសារតែជា
អ្នកដឹកនាំនៅក្នុងសមាគមក៏យើងចង់បញ្ចេញសមត្ថភាពយើងធ្វើបានអញ្ចឹងក៏ឲ្យអ្នកចូលរួមក្នុងសមាគមហ្នឹងគឺចាប់ដាមយល់ពីការងារហ្នឹងហើយសង្ឃឹមថាការធ្វើហ្នឹងនៅពេលដែលយើងចាប់ដាមយល់ទាំងអស់គ្នាទៅខ្ញុំគិតថាប្រតិបត្តិការស្គាល់ទិសដៅនៅខេត្តសៀមរាបដល់ថ្ងៃណាមួយហ្នឹងគឺយើងលែងទិញរបស់របរដែលចូលពីក្រៅស្រុកទៀតហើយបើយើងទៅទិញរបស់របរដែលយើងស្គាល់ថាបងប្អូននៅភូមិណាគាត់ផលិតអីយើងយកមកហ្នឹងអញ្ចឹងវាធានាបាននូវរន្តភាពធានាបាននូវគុណភាពហើយទាំងអស់គ្នាគឺបានទទួលផលប្រយោជន៍ទាំងអស់គ្នាតែម្ដងចំណូលនឹងចំនួនអ្នកទេសចរមកកម្ពុជាជាពិសេសអ្នកទេសចរដែលបានទៅដល់ខេត្តសៀមរាបត្រូវបានផ្សព្វផ្សាយថាមានការកើនឡើងជាលំដាប់កាលពីឆ្នាំ2017កម្ពុជាទទួលបានចំណូលពីវិស័យទេសចរប្រមាណជាជាង3000លានដុល្លារកើនជាង 13% ពីឆ្នាំ2016ភ្ញៀវទេសចរអន្តរជាតិដែលចូលមកកម្ពុជាមានចំនួនជាង5លាននាក់មានក្តីរំពឹងទុកថាកម្ពុជាអាចទាក់ទាញអ្នកទេសចរឲ្យបាន15លាននាក់នៅឆ្នាំ2030និយាយពីការបែងចែកផលចំណូលដល់ប្រជាពលរដ្ឋនិងកិច្ចការពារបរិស្ថាននៅក្នុងវិស័យទេសចរនេះវិញលោកហ្វីលីបកៅបាននិយាយថាកសិករដែលដាំស្លឹកគ្រៃមួយចំនួនតូចនៅក្នុងខេត្តសៀមរាបបានលក់គល់ស្លឹកគ្រៃរបស់ខ្លួនទៅឲ្យម្ចាស់សណ្ឋាគារនៅក្នុងតម្លៃមួយសមរម្យជាការពិតសណ្ឋាគារតិចតួចដែលបានទិញកសិផលរបស់ប្រជាពលរដ្ឋក៏ប៉ុន្តែអ្វីៗផ្ដើមចេញពីតិចពីតូចនេះទៅតើការធ្វើបំពង់បឺតដែលគេច្នៃពីគល់ស្លឹកគ្រៃនោះគេធ្វើរបៀបណាដើម្បីជាការចែករំលែកបទពិសោធន៍និងជាការជំរុញដល់ការប្រើប្រាស់គល់ស្លឹកគ្រៃធ្វើជាបំពង់បឺតដោយសន្តិការរបស់គាត់ដែរនោះលោកហ្វីលីបកៅដែលជាប្រធានក្លឹបទេសចរខេត្តសៀមរាបផងបានបង្ហាញយើងដូចនេះបាទធម្មតានៅពេលយើងមកទៅយើងកាត់គល់កាត់ដើមហើយក៏ដាំហើយអញ្ចឹងទៅយើងត្រាំទឹកវាឲ្យបានក្នុងរយៈពេលណាមួយឲ្យដើមស្គាល់ស្លឹកគ្រៃនោះមានគេហៅថាឲ្យវាឲ្យសបកវាសតូបវានេះរៀងរឹងបន្តិចណាទៅបីយើងមកថ្មីក៏ដោយហើយក៏នៅពេលទឹកនឹងវាចូលអញ្ចឹងទៅស្រួលយើងបកទៅក៏មិនបែកកាលណាយើងបកជាស្លឹកគ្រៃមួយគល់យើងអាចបកបានជា4ទៅ5សតូបអញ្ចឹងទៅយើងកាត់បករួចហើយគឺយើងផ្ដើមផ្គុំវាមកវិញចឹងយកគុំវិញយើងយកអាតបកទី3មកផ្គុំជាមួយនឹងអាតបកទី1ហើយអាចយកតបកទី4មកផ្គុំនឹងតបកទី2ចឹងទៅនឹងវាមានប្រហោងប្រកាសមានប្រហោងហើយវាជិតទៀតព្រោះអីទំហំនៃវាចូលរួមជាមួយគ្នានឹងវាបានន័យថាវាក្តោបគ្នារហូតដល់ 80% អញ្ចឹងគល់ស្លឹកតាមពិតស្ទប់ស្លឹកត្រីមួយនឹងខ្លួនវានឹងគឺវាមានប្រហែលជាសល់ប្រហោងប្រហែលជា 30% ទៅ 20% ហ្នឹងអញ្ចឹងបើយើងដាក់តបកពីរចូលគ្នាបានន័យថាយើងអាចរុំវាចិត្តអញ្ចឹងវាមានប្រហោងសាមញ្ញហើយត្រូវចំណាយគួរឲ្យអស់ប្រមាណហ្នឹងណាវាសប្តាហ៍ថ្ងៃហ្នឹងយើងចូលដល់ជិត10គីឡូដែរក្នុងមួយថ្ងៃប្រៀបធៀបទៅវាថ្លៃជាងកំពុងបើបន្តិចដែរប៉ុន្តែដោយសារតែយើងគិតថាយើងចង់ចូលរួមក្នុងសកម្មភាពហ្នឹងយើងចង់ធ្វើឲ្យភ្ញៀវទេសចរក៏យល់ឃើញថាការចូលរួមដើម្បីការពារបរិស្ថានការចូលរួមដើម្បីថែរក្សាបរិស្ថានឲ្យមានកុំឲ្យវាប៉ះពាល់ដល់មនុស្សជាតិច្រើនពេកជាប្រទេសយើងតូចមួយនេះជាក្រុមហ៊ុនខ្មែរមួយក៏យើងមិនមែនថាយើងមិនអាចធ្វើបានយើងធ្វើបាននៅពេលដែលយើងមានការចង់គ្រប់គ្រងចង់ជំរុញធ្វើការងារនេះឡើងភ្ញៀវភាគច្រើនក៏ចាប់អារម្មណ៍ហើយមិនថាភ្ញៀវភាគច្រើនភ្ញៀវបរទេសទេសូម្បីតែភ្ញៀវខ្មែរយើងក៏មកគាត់ថាអូចម្លែកមាននៅមួយទេអានេះឬយ៉ាងណាអាចមាន2-3សន្តាគារឲ្យដែរបានធ្វើការងារនឹងបើសិនជាចង់រៀនអំពីរបៀបដើម្បីធ្វើកំពង់បឺតចេញពីគល់ស្លឹកគ្រៃនឹងគឺមិនថាឡើយអ្នកណាទេស្វាគមន៍ជនិតដើម្បីបង្ហាញអំពីបច្ចេករបៀបធ្វើនឹងមានការលើកឡើងថាដើម្បីជំរុញការប្រើប្រាស់កសិផលក្នុងស្រុកនៅតាមសន្តាគារឬក៏ជាការលើកទឹកចិត្តឲ្យសន្តាគារចូលរួមថែរក្សាបរិស្ថានកាត់បន្ថយការប្រើប្រាស់របស់របរដែលធ្វើពីផ្លាស្ទិកនោះគួរមានការលើកទឹកចិត្តពីអាជ្ញាធរឬស្ថាប័នពាក់ព័ន្ធដូចជាការចូលរួមចំណែកជួយផ្សព្វផ្សាយឲ្យសន្តាគារណាដែលគេបានអនុវត្តអ្វីគួរឲ្យសរសើរនោះសកម្មភាពទាំងអស់នេះត្រូវបានគេអះអាងថានៅបណ្ដាប្រទេសជិតខាងកម្ពុជាគេបានអនុវត្តនិងជោគជ័យផងដែរជាបារាំងអន្តរជាតិ AFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងកំពង់ចាមនិងក្រុងព្រះសីហនុស្ដាប់វិទ្យុបារាំង AFE ប្រពន្ធព័ត៌មានមិនអាចខ្វះបានខ្ញុំនិយាយពីភាសាខូនិកប៊ីឡាំង
ៅក្នុងនីតិខ្ញុំនិយាយពីភាសារបស់វិទ្យុយើងនៅសប្តាហ៍នេះហែលសម្បត្តិសូមលើកឡើងពីប្រធានបទមួយតកតងទៅនឹងគម្រោងស្រាវជ្រាវអំពីប្រាជ្ញាសិប្បនិម្មិតសម្រាប់វិស័យយុតិធម៌សូមអញ្ជើញតាមដានស្ដាប់ដូចតទៅប្រាជ្ញាសិប្បនិម្មិតបាននឹងកំពុងវិវត្តនឹងជ្រុលជ្រាបស្ទើរគ្រប់វិស័យក្នុងនោះក៏មានវិស័យយុតិធម៌ផងដែរបន្តិចម្ដងបន្តិចម្ដងទីក្រុងម៉ុងរ៉េអាល់ក្លាយជាទីក្រុងឈានមុខគេក្នុងការសិក្សាស្រាវជ្រាវនិងអភិវឌ្ឍប្រាជ្ញាសិប្បនិម្មិតនេះនេះពេលថ្មីថ្មីនេះទៀតសោតបន្ទាប់ពីបានផ្ដួចផ្ដើមគំនិតបង្កើតសេចក្តីប្រកាសទីក្រុងម៉ុងរ៉េអាល់ស្ដីពីប្រាជ្ញាសិប្បនិម្មិតទីក្រុងម៉ុងរ៉េអាល់ក៏ជាទីនៃការកកើតនៃគម្រោងស្រាវជ្រាវថ្មីមួយស្ដីពីប្រាជ្ញាសិប្បនិម្មិតសម្រាប់វិស័យយុតិធម៌ផងដែរEn effet, le laboratoire de cyberjustice de l'Université de Montréal a annoncé en juin dernier le partenariat de recherche dénommé AJC, Automatisation des acteurs judiciaires par la cyberjustice et l'intelligence artificielle. C'est un projet qui vise à mettre l'intelligence artificielle au service des justiciables et des acteurs judiciaires afin d'accroître l'accès à la justice. Kourom Lekta, mon type de cyberjustice, laboratoire de cyberjustice, mien tisna kakandal sa thet ne knong titang ne sekal vichilai Montréal, neng min sa khara nobre bakhloun neng a sekal vichilai McGill ne krom Montréal. Ce laboratoire de cyberjustice est un centre inédit de réflexion et de créativité où les processus de justice sont modélisés et réimaginés afin d'accroître l'accès à la justice. Essentiellement, ce centre de recherche se veut être spécialiste du règlement en ligne des conflits et de la modernisation de la justice par la numérisation. Tchomnaï AJC, automatisation des acteurs judiciaires par la cyberjustice et l'intelligence artificielle, គឺជាគម្រោងសហប្រតិបត្តិការស្រាវជ្រាវអន្តរជាតិតែមួយគត់នៅក្នុងពិភពលោកក្នុងវិស័យស្រាវជ្រាវស្តីពីប្រាជ្ញាសិប្បនិម្មិតសម្រាប់វិស័យយុតិធម៌ Alors dans le cadre de ce projet le laboratoire de cyberjustice développe des plateformes des logiciels et des charbots c'est-à-dire les agents conversationnels qui facilitent le quotidien des justiciables et des professionnels du monde du droit et de la justice. Kumbrong Srai Chiriu Lekana Andra Chit Chi Lek Dombong Bok Ahmouni Tutuban Herang Petien Pi Kronpraksa Srai Chiriu Son Kum Neng Manusah Nei Prote Canada Dai Chi Pnek Nghia Ruko Sathaban Opatamathun Do Thom Neng Do Som Kham Somrap Ka Srai Chiriu Sdei Pi Son Kum Nei Rathapiba Canada. Ce projet de partenariat de recherche AJC dispose également d'un apport de 4,3 millions des différents partenaires du projet pour mener à bien 16 chantiers de recherche. Et ce, c'est pour juste une durée de 6 ans. ជាសង្ខេបគម្រោងស្រាវជ្រាវនេះប្រមូលផ្តុំក្រុមពហុជំនាញអន្តរជាតិដែលមានអ្នកស្រាវជ្រាវសរុបចំនួន45រូបនិងដៃគូសហប្រតិបត្តិការចំនួន42ដែលជាតំណាងឲ្យមជ្ឈមណ្ឌលស្រាវជ្រាវនានាស្ថាប័នសាធារណៈអ្នកជំនាញច្បាប់តំណាងសង្គមស៊ីវិលនិងតួអង្គវិស័យឯកជននានាផងដែរ Le projet compte sur l'infrastructure de recherche unique du laboratoire de cyberjustice qui se compose de salles d'audience technologiques et d'un laboratoire informatique. L'équipe AJC pourra également bénéficier du soutien de partenaires afin notamment de tester par des simulations des algorithmes d'intelligence artificielle pouvant se déployer dans les systèmes de justice. ពោពេញដោយបទពិសោធន៍ទាំងនោះបានសង្កេតឃើញថាក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះមានការរីកដុះដាលដោយផ្សិតនៅបច្ចេកវិទ្យាសម្រាប់វិស័យច្បាប់ហៅថា Legal Tech ដែលបច្ចេកវិទ្យាទាំងនោះមានគោលដៅទាក់ទាញតួអង្គនៃវិស័យច្បាប់ឲ្យប្រើនៅឧបករណ៍បច្ចេកវិទ្យាទំនើបសម្រាប់ដោះស្រាយនិងបង្ការវិវាទដែលពឹងផ្អែកលើប្រជាសិបនិមិត្តនិងទិន្នន័យមហាសាលOn pense notamment aux agents conversationnels, aux algorithmes prédictifs permettant d'anticiper le résultat d'un procès, aux contrats intelligents ou aux règlements en ligne des conflits.
Ces innovations sont censées rendre les acteurs plus autonomes, c'est-à-dire augmenter leur capacité de connaître le droit et de le mettre en œuvre. ស្វ័យប្រវត្តិកម្មដំណើរការស្វែងរកយុត្តិធម៌តាមបច្ចេកវិទ្យារបៀបនេះត្រូវបានគេរំពឹងទុកថានឹងនាំមកនូវការផ្លាស់ប្ដូររបៀបនៃការបង្ការនិងដោះស្រាយវិវាទដែលយើងធ្លាប់មានហើយក៏នឹងនាំមកនូវការកែប្រែដ៏ស៊ីជម្រៅចំពោះវិជ្ជាជីវៈនានាក្នុងវិស័យយុត្តិធម៌ដោយប្រឈមទៅនឹងបាតុភូតសង្គមដូច្នេះហើយទើបមជ្ឈដ្ឋានអ្នកច្បាប់ចោទជាសំណួរអំពីផលវិបាកនិងផលប៉ះពាល់លើសមតុល្យនៃដំណើរការស្វែងរកយុត្តិធម៌ក្នុងសង្គម Ce projet de recherche vise alors à identifier les impacts liés au déploiement de l'intelligence artificielle et à en tirer des leçons pour développer des technologies mieux adaptées à la justice.Pour ce faire, trois groupes de travail ont été formés. Hai krom kangie tang bai ni tveu ka bompeing oy khnie te veng te mok samrap kumrong saksa srai chriu royeak pe 6 chnam ning chai che 4 chumhien thom thom keu ti 1 promai promol karanei nei ka anuvot pranyasapanamit dae mien chompu visai yutthor ti 2 vie domlai phop pa poal chompu svai pravatakam nei tu ang visai yutthor ទី3បង្កើតគំរូអនុវត្តដែលប្រសើរជាងគេដើម្បីការពារផលប្រយោជន៍ដល់ភាគីទាំងសងខាងនៃចំនួននិងទី4រៀបចំក្របខ័ណ្ឌអភិបាលកិច្ចដែលធានាបាននូវការប្រើប្រាស់បញ្ញាសិប្បនិម្មិតប្រកបដោយសមធម៌ដើម្បីយុត្តិធម៌ En somme, ces travaux de recherche en 4 étapes vont permettre de mieux comprendre les enjeux socio-juridiques et éthique liée à l'intégration de l'intelligence artificielle dans les systèmes de justice. Ils porteront aussi sur la conception et la simulation d'outils technologiques visant la prévention et la résolution des conflits. Le chenel latapol chesdain chongkroy dake rumpeng pika srachruni ku kumru anavot dai prasachinke guide de meilleures pratiques nang kropkhan apibalkech.Cadre de gouvernance ដែលនឹងខ្លាយជាមូលដ្ឋានដ៏សំខាន់សម្រាប់ឲ្យក្បាលម៉ាស៊ីននយោបាយដឹកនាំដូចជាក្រសួងយុត្តិធម៌ស្ថាប័នសាធារណៈនានាមជ្ឈដ្ឋានវិជ្ជាជីវៈច្បាប់សកលវិទ្យាល័យនិងមជ្ឈមណ្ឌលស្រាវជ្រាវនានាជាដើមដើម្បីរៀបចំគោលនយោបាយសាធារណៈគ្រប់គ្រងឲ្យបានម៉ត់ចត់លើការអនុវត្តនិងការប្រើប្រាស់បច្ចេកវិទ្យាសិប្បនិម្មិតដើម្បីជាប្រយោជន៍សង្គមទូទៅដោយស្មារតីនិងដោយយុត្តិធម៌បន្ថែមពីការស្ដាប់វិទ្យុលោកអ្នកអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបរាក់ AFE នៅក្នុងគេហទំព័រ www.khmae.ofi.fo ឬជាភាសាបារាំង www.khmae.rfi.fr លោកអ្នកស្ដាប់វិទ្យុបរិញ្ញអន្តរជាតិ AFE ការផ្សាយកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុយើងនៅរាត្រីនេះបានឈានមកដល់ទីបញ្ចប់ហើយជាខ្ញុំទាំងអស់គ្នាសូមថ្លែងអំណរគុណចំពោះភក្ដីភាពនៃការតាមដានស្ដាប់របស់លោកស្រីនាងកញ្ញាខ្ញុំសូមអរគុណផងដែរដល់វិសាលដែលបានជួយសម្របសម្រួលផ្នែកបច្ចេកទេសនៅក្នុងពេលនេះនាងខ្ញុំសួងសុភារីរួមនឹងសហការីទាំងអស់សូមជម្រាបលា